Hello សួស្តីអ្នកទាំងអស់គ្នាមានណាចូលចិត្តញ៉ាំខ្ញុំភ្លាក្តាមសមុទ្រដូចខ្ញុំអត់ក្តាមស្រស់ក៏បានហើយទៅបើចូលចិត្តមកមើលពីរបៀបធ្វើទាំងអស់គ្នាអូខេយើងមកមើលពីគ្រឿងផ្សំទាំងអស់គ្នាមានដូចជាក្តាមសមុទ្របន្លែម្ទេសខ្ទឹមក្រូចឆ្មាទឹកត្រីស្ករហើយនឹងជីកញ្ឆាយអូខេឥឡូវយើងមកត្រៀមបន្លែសម្រាប់ធ្វើភ្លាទាំងអស់គ្នាពីរបៀបហាន់បន្លែយើងកុំហាន់ក្រាស់ពេកមុំហើយវាចូលជាតិអូខេមកយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាเต็มម្ទេសបុកដូចគ្នាហើយក៏ឃើញពុយចង់ញ៉ាំហើយយើងដាក់គ្រឿងឆ្មាហើយស្ករទឹកត្រីហើយដាក់បន្តិចអស់គ្នាចង់ហឹលយើងអាចថែមម្ទេសបានហើយយើងដាក់ក្តាមចូលហើយក៏ដាក់បន្លែចូលអូយអ្នកទាំងអស់គ្នាគួរចង់ញ៉ាំណារួចហើយអ្នកទាំងអស់គ្នាអូខេឥឡូវភ្លាយើងហើយឥឡូវយើងចាប់ដើមដួសដាក់ចានអូវាគួរចង់ញ៉ាំអូខេយើងភ្លាក្តាមរួចហើយឃើញទេពីវិធីធ្វើស្រួលសម្រាប់អ្នកទាំងអស់គ្នាឥឡូវយើងមកញ៉ាំទាំងអស់គ្នាឆ្ងាញ់ហ្មងមកញ៉ាំបងប្អូន